ជំរាបសួរបងប្អូនភូមិន្ទជាទីមេត្រីជាទីគោរពបាទថ្ងៃនេះចង់រំលឹកបងប្អូនថាខែ7ថ្ងៃទី4យើងនឹងរៀបចំសិក្ខាសាលានៅភ្នំពេញបាទហើយទៅលោកគ្រូខៀមថ្ងៃហ្នឹងយើងមានព័ត៌មាននេះខ្លះដើម្បីផ្ដែផ្ដាំឬចែកចាយទៅទៀត បាទបងនៅថ្ងៃទី4ខែកក្កដាឆ្នាំ2026នេះយើងនឹងបើកសិក្ខាសាលាមួយនៅភ្នំពេញបើសិនបងប្អូនចង់ចូលរួមបាទកុំភ្លេចចុះឈ្មោះចូលរួមបាទតាម link ទាំងអស់គ្នាបាទហើយយើងនឹងមានព័ត៌មានថ្មីថ្មីជូនបងប្អូនដូចជាមានថ្នាក់ដឹកនាំយើងចុះទៅមានកម្មវិធីពិសេសមានវត្ថុអនុស្សាវរីយ៍មានអីផ្សេងផ្សេងទៀតយើងនឹងជម្រាបបងប្អូននៅក្នុងសិក្ខាសាលាធានាថាពិសេសជូនបងប្អូនបាទមកចូលរួមគឺមិនខុសបំណងទេបាទ បាទមិនត្រឹមតែ2សេសនិង3សេសបាទបើសិនតែចូលថ្ងៃហ្នឹងបាទទី1លោកគ្រូខៀមហុចហុចទី1ដើម្បីបង្ហាញកើតបាទអញ្ចឹងបងប្អូនដែលចូលរួមដូចថា20នាក់អឺ first 20បាទអ្នក20អ្នកដំបូងហ្នឹងនឹងបានកដោអនុស្សាវរីយ៍មួយមានច្រើនហើយមានបិចមានខ្មៅពិសេសបានអ្នកនេះជាកាបូបមួយដាក់ម្ហូបអាហារវាក្តៅកុំឲ្យត្រជាក់គេមានរត់គេណា បាទកុំឲ្យរក្សាកម្ដៅបាទត្រជាក់និងក្តៅគឺបានយូរបាទ មានកប៉ៅដាក់ទឹកបាទទៅយើងទៅវត្តទៅលេងបឹងលេងអឺសមុទ្រលេងអីយើងអាចយកនេះទៅបាទបងបាទ នេះស្រាលបាទអញ្ចឹងហើយទៅនេះមកពី USA បាទមកពីសហរដ្ឋអាមេរិក បាទគឺពំនាំពីនេះទៅរាប់ម៉ឺនរាប់សែនម៉ាយបងប្អូនបាទរាប់សែនគីឡូ ហើយទៅនេះដឹកពីអាមេរិកទៅណា រាប់សែនបាទបាទបាទមានតម្លៃហើយនៅមានអីផ្សេងផ្សេងទៀតបងប្អូនមិនមានតែប៉ុណ្្នឹងទេនឹងធ្វើឲ្យបងប្អូនចាប់អារម្មណ៍បាទ ចុះអង្គប្រយោជន៍វាថាអឺយើងអញ្ជើញគាត់ទៅចូលរួមហ្នឹងក៏ត្រូវចំណាយពេលវេលាអញ្ចឹងពេលវេលាជាមាសជាប្រាក់ បាទ អញ្ចឹងប្រយោជន៍អីដើម្បីដូចថាឲ្យស្មើនឹងពេលវេលាគាត់ បាទគេថាបើសិនជាបងប្អូនបានចូលរួមបាទគឺទី1គឺបងប្អូនបានជួបផ្ទាល់ជាមួយនឹងខាងថ្នាក់ដឹកនាំក៏ដូចជាទី2បានជួបជាមួយនឹងខាងមេធាវីចុះទៅបាទទី3គឺគេមានរៀបចំឬថានៅក្នុងការដាក់ពាក្យហ្នឹងគឺយើងមានពិសេសពិសេសជូនបងប្អូនបាទ បាទជាប្រយោជន៍ហ្នឹងទី1ដូចលោកគ្រូបានជម្រាបចឹងថាអឺស្ដាប់ពីព័ត៌មានថាអ្វីអត្ថប្រយោជន៍តាដាក់ពាក្យមក EB3 នោះបានឯខ្លះទី1មករស់នៅជុំគ្រួសារទាំងកូនប្រុសកូនស្រីនៅសហរដ្ឋអាមេរិក បាទ រកូនគាត់បានរៀនទៅសាលារដ្ឋមិនគិតថ្លៃ ថ្លៃ12 ទៅមួយទៀតក៏ធ្វើការកន្លែងក្រុមហ៊ុនដែលគាត់ចោះឈ្មោះដាក់ហ្នឹងគាត់បានគេហៅលុយអត្រែត ត្រែតបាទ អញ្ចឹងវាអាស្រ័យទៅប្រាក់ខែគាត់ខែគាត់ច្រើនបើសិនតែគាត់រកក្រៅទៀតបន្ថែមមកជាអនាគតទៅដូចថាចូល និវត្ត និវត្តទៅ បានប្រាក់មកវិញ វាអាច ប្រាក់ប្រចាំខែ បាទ2000 5000អាស្រ័យទៅចំណូល បាទបងបាទ ហើយទៅអាហ្នឹងដូចថាភាគច្រើនបងប្អូនខ្មែរយើងយើងថាអ្នកមកចំណិនបងដូចថាជនពីខ្លួនអញ្ចឹងគាត់ធ្វើការគ្រប់20ឆ្នាំ pension ឬគ្រប់អាយុទៅគាត់ទៅដើរលេងបើកលុយក្នុងទៅថារាល់ខែគេបើកលុយហ្នឹងជាប្រយោជន៍ បាទបាទបាទបាន green card ចូលជាតិ ទៀតចូលសញ្ជាតិបាទបាទប្រយោជន៍ច្រើនទៀតបើសិនចង់បានព័ត៌មានលម្អិតដល់ចោះឈ្មោះតាម link ទីទូមក page ដើម្បីចូលរួមដើម្បីស្ដាប់ពីការអត្ថប្រយោជន៍លម្អិតជាងនឹងទៀតបាទ បាទបង យើងចង់ដឹងថាពេលវេលាបងប្អូនសមរម្យក្នុងការ ដល់ជួយ យើងជូន ដល់ជូនបាទ មានអីទៀតទេ បងប្អូនមានអីទៀតបង បាទអូមួយទៀតពិសេសយើងមាន special guest មកចូលរួមដែរ ជាពិសេស បាទជាពិសេសបាទអញ្ចឹងគាត់ជាខាងតំណាងក្រុមហ៊ុននិងរោងចក្របាទអញ្ចឹងបើសិនបងប្អូនចង់ដឹងចង់បានច្បាស់លម្អិតពីរឿងអឺដូចថាពុជនីយដ្ឋានរឿង position ណាមួយអញ្ចឹងមកស៊ូជាមួយអ្នកតំណាងនឹងផ្ទាល់បាទចេញពីមាត់គាត់មកបណ្ដោយបាទអញ្ចឹងបងប្អូនកុំខកខានបាទបើសិនចាប់អារម្មណ៍បាទឆាប់ចុះឈ្មោះក៏អីមានកំណត់បងប្អូនបាទអញ្ចឹង first come first serve ហើយទៅយើងបានព័ត៌មានបងប្អូនហើយយើងនឹង update ផ្ដល់ការ update បន្តបន្តទៀតខ្លះយើងត្រូវការដូរទីតាំងអី បាទបងបាទបាទ មានដូរ មានព័ត៌មានលេខទូរស័ព្ទមានអីបាទ ជាងសូមអរគុណសូមជួបគ្នា ឆាប់ឆាប់ ឆាប់ឆាប់នេះបាទ បាទអរគុណ លា សុខសប្បាយបងប្អូនបាទ។